យន្តហោះបំបានកាយ F35A ចំនួនទី5របស់អាមេរិកបានទៅដល់កូរ៉េខាងត្បូងហើយដើម្បីធ្វើរឿងនេះយន្តហោះបំបានកាយ F35A របស់សហរដ្ឋអាមេរិកបានធ្វើដំណើរដល់ប្រទេសកូរ៉េខាងត្បូងហើយកាលពីថ្ងៃទី5កាកបណ្ដាផ្សព្វផ្សាយនេះគណៈប្រតិភូសម្ព័ន្ធមិត្តទាំងពីរគ្រោងនឹងធ្វើសម្ពាធរួមគ្នាដើម្បីដំឡើងសេចក្តីដំដាក់កូរ៉េខាងជើងការធ្វើសម្ពាធយោធារវាងអាមេរិកនិងកូរ៉េខាងជើងត្រូវបាន កាប់មិនថយក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលសារកិច្ចការប្រੰងប្រៃក្នុងការធ្វើការទូតជាមួយនឹងកូរ៉េខាងជើងនិងកូរ៉េမြောက်ដោយសារការផ្ទុះរាតត្បាតកូវីដ19លោកយុនសុកយុលដែលដឹកនាំការណំណៃការពិខែអ៊ូស្ភីកឡុងតានីបានព្យាយាមបង្កើតការបញ្ហាញពីអំណាចយោធារួមគ្នាជាមួយនឹងអាមេរិករូមមានការធ្វើសម្ពន្ធដើម្បីទប់ទល់នឹងការបាញ់សាឡបងមីស៊ីលជាច្រើនដងពីសំណាក់កូរ៉េខាងជើង ក្នុងឆ្នាំនេះករណីខាងជើងក៏ដំណឹងជាកំពុងត្រៀមបញ្ជូនសាឡាបងអាវុធ نيك លៀតជាលើកដំបូងផងដែរចាប់តាំងពីឆ្នាំ2017មកយន្តហោះចម្បាំង F35A របស់អាមេរិកចំនួន6គ្រឿងនឹងនៅកូរ៉េខាងត្បូងរយៈពេល10ថ្ងៃនេះបើយោងតាមกระทรวงការបរទេសកូរ៉េខាងត្បូងនិយាយក្នុងសេចក្តីប្រកាសกระทรวงបញ្ជាក់ថាគូបាននាំក្នុងការ បង្រៀននេះគឺដើម្បីបញ្ហាសាច់ដុំនិងជំហរការពីរួមគ្នានៃសម្ព័ន្ធមិត្តអាមេរិកកូរ៉េខាងត្បូងខណៈនៅពេលជាមួយគ្នានេះដែរដើម្បីធ្វើឲ្យប្រសាឡើងនៅអន្តរប្រណបត្តការរវាងกองតពាកកាសកូរ៉េខាងត្បូងនិងអាមេរិកអ្នកនាំពាកกองកម្លាំងអាមេរិកកូរ៉េហៅកាត់ថា USFK និយាយថាវាគឺជាការដាក់បង្រៀនជាសាធារណៈលើកដំបូងនៅយន្តហោះចម្បាំងចំនួនទី5នៅកូរ៉េខាងត្បូង ចាប់តាំងពីខែធ្នូឆ្នាំ2017មកសមិទ្ធិថាកូរ៉េខាងត្បូងបានទិញយន្តហោះចម្បាំង F35A ចំនួន40គ្រឿងពីសហរដ្ឋអាមេរិកនិងកំពង់រថភ្លើងចំនួន20គ្រឿងបន្ថែមទៀតយន្តហោះ F35 របស់កូរ៉េខាងត្បូងក៏នឹងចូលរួមក្នុងសមយុទ្ធរួមគ្នានៅផងដែររបបគមនាគមន៍កូរ៉េខាងជើងតែងតាកោតទស្សនាកាធ្វើសមយុទ្ធរួមគ្នាជាមួយនឹងកូរ៉េខាងត្បូងនៅអាមេរិក ព្រមទាំងការ teinte អាវុធរបស់កូរ៉េខាងត្បូងដែលជាគោលនយោបាយអរិភាពនិងហៅថាសម្ពាធនេះគឺជាការត្រៀមខ្លួនដើម្បីបដូររំលំកូរ៉េខាងជើងចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាមបន្តេះជួបគ្នានៅវីដេអូក្រក្រោយទៀតសូមអរគុណសូមគោរពលា